នៅក្នុងវេទិកាព្រឹកមិញនេះដែរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានរំលឹកអំពីភាពខ្លាំងរបស់ស្ត្រីកម្ពុជាថាបច្ចុប្បន្ននេះមិនត្រឹមតែដើរតួនាទីតាមបែបប្រពៃណីប៉ុន្តែលើសពីនោះស្ត្រីកម្ពុជាកំពុងក្លាយខ្លួនជាមេដឹកនាំនៅក្នុងគ្រួសារសហគមន៍និងសង្គមជាតិទាំងមូលសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានថ្លែងថាស្ត្រីកម្ពុជាតែងរួមចំណែកលើសពីតួនាទីបែបប្រពៃណីរបស់ស្ត្រីនិងបានបង្ហាញពីភាពជាអ្នកដឹកនាំដ៏វិសេសនៅក្នុងទិដ្ឋភាពផ្សេងៗជាក់ស្ដែងព្រះរាជាណាចក្រទី1របស់កម្ពុជាគឺព្រះនាងសោមាឬព្រះនាងលីវីបានសោយរាជនៅនគរហ្វូណនមុនសម័យអង្គរភាពជាអ្នកដឹកនាំនិងសមត្ថភាពខាងយោធាដ៏រឹងមាំរបស់ព្រះនាងបានបង្រួបបង្រួមពង្រីកឥទ្ធិពលជាតិតាមរយៈពាណិជ្ជកម្មការទូតដោយការនេះបានធ្វើឲ្យព្រះនាងក្លាយជាគំរូសម្រាប់មេដឹកនាំស្ត្រីក្នុងជំនាន់ក្រោយសម្ដេចនាយករដ្ឋមន្ត្រីបានបន្តថាកម្ពុជាក៏មានស្ត្រីដ៏អស្ចារ្យដទៃទៀតដូចជាព្រះនាងជ័យរាជទេវីព្រះនាងសោមាព្រះនាងអន្តរទេវីជាដើមដែលបានរួមចំណែកកសាងប្រវត្តិសាស្ត្រនៃប្រជាជាតិកម្ពុជាក្នុងប្រវត្តិសាស្ត្រដ៏សម្បូរបែបនឹងរបបរបស់កម្ពុជាស្ត្រីតែងបានកាន់តំណែងប្រកបដោយអំណាចនិងឥទ្ធិពលនឹងបានបន្សល់ទុកនៅស្នាដៃគេដំណើរយ៉ាងធំធេងដល់ការវិវត្តប្រទេសជាតិស្ត្រីកម្ពុជាតែងរួមចំណែកលើកពីតួនាទីបែបប្រពៃណីរបស់ស្ត្រីនឹងបានបង្ហាញពីភាពជាអ្នកដឹកនាំដ៏ពិសេសក្នុងទិដ្ឋភាពផ្សេងផ្សេងជាស្ដែងរាជាទី1របស់កម្ពុជាគឺព្រះនាងសោមាឬព្រះនាងលីវីដែលបានសោយរាជនៅនគរហ្វូណនមុនសម័យអង្គរភាពជាអ្នកដឹកនាំនិងសមត្ថភាពខាងយោធាដ៏រឹងមាំរបស់ព្រះនាងបានបង្រួបបង្រួមនិងពង្រីកឥទ្ធិពលជាតិតាមរយៈពាណិជ្ជកម្មនិងការទូតដោយការនេះបានធ្វើឲ្យព្រះនាងក្លាយជាគំរូសម្រាប់មេដឹកនាំស្ត្រីក្នុងជំនាន់ក្រោយៗយើងក៏មានស្ត្រីអស្ចារ្យផ្សេងទៀតដូចជាព្រះនាងជ័យរាជទេវីព្រះនាងសោមាព្រះនាងអន្តរទេវីជាដើមដែលបានចូលរួមចំណែកកសាងប្រវត្តិសាស្ត្រនៃប្រជាជាតិយើងវីរភាពរបស់មេដឹកនាំស្ត្រីគំរូទាំងនេះតែងផ្ដល់ការជួយការបណ្ដុះគំនិតនិងរំលឹកអំពីកម្លាំងភាពឆ្លៀសវៃនិងភាពធន់របស់ស្ត្រីក្នុងភាពជាអ្នកដឹកនាំចូលលើគេដំណើរដ៏សម្បូរនេះយើងទទួលស្គាល់ការចូលរួមចំណែកដ៏ធំធេងរបស់ស្ត្រីក្នុងប្រវត្តិសាស្ត្រមិនត្រឹមតែជាមហាក្សត្រីនិងមេដឹកនាំប៉ុណ្ណោះទេប៉ុន្តែក៏ជាសហគ្រិននិងវានិវត្តជនអ្នកប្រកបការថែទាំនិងអ្នកកសាងសង្គមផងដែរនៅក្នុងឱកាសនោះសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាវរៈភាពរបស់មេដឹកនាំស្ត្រីគំរូទាំងនេះតែងផ្ដល់ជាការបណ្ដុះគំនិតនិងរំលឹកអំពីកម្លាំងភាពឆ្លៀសវៃភាពធន់របស់ស្ត្រីក្នុងភាពជាអ្នកដឹកនាំចូលលើគេដំណើរដ៏សម្បូរបែបនេះទាំងអស់គ្នាបានទទួលស្គាល់ការរួមចំណែកដ៏ធំធេងរបស់ស្ត្រីក្នុងប្រវត្តិសាស្ត្រមិនត្រឹមតែជាមហាក្សត្រីនិងមេដឹកនាំប៉ុណ្ណោះទេប៉ុន្តែជាសហគ្រិននវានុវត្តជនអ្នកផ្ដល់ការថែទាំនិងអ្នកកសាងសហគមន៍ផងដែរ